សួស្តីបងប្អូនទាំងគ្នាសូមស្វាគមន៍កាន់ Channel Lucky Cambo ថ្ងៃនេះផងដែរគឺខ្ញុំមានកម្មវិធីរកលុយថ្មីទៀតហើយហើយចង់ណែនាំបងប្អូនទាំងគ្នាដែលយើងអាចរកលុយជាមួយវាដោយការយើងអានព័ត៌មានហើយនឹងណែនាំមិត្តភ័ក្តិអញ្ចឹងកម្មវិធីនេះដែរគឺវាស្រដៀងទៅនឹងកម្មវិធីថ្នោតខ្មែរយើងដែរអញ្ចឹងបើសិនជាបងប្អូនចង់បានកម្មវិធីនេះបងប្អូនអាចចូលទៅ download តាម link ដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូព្រោះថាកម្មវិធីនេះក្នុង Play Store ប្រទេសយើងគឺវាអត់អាចឲ្យយើង download បានទេអញ្ចឹងមានតែបងប្អូនចូលទៅ download តាម link របស់ខ្ញុំអញ្ចឹងទៅតាមដានមួយខ្ញុំទាំងអស់គ្នាOK នេះគឺជាកម្មវិធីដែលខ្ញុំចង់ណែនាំបងប្អូនអរគ្នានៅថ្ងៃនេះបើបងប្អូនចង់បានកម្មវិធីនេះបងប្អូនអាចចូលទៅ download នៅខាងក្រោមវីដេអូរបស់ខ្ញុំបានដែលខ្ញុំបានដាក់ link ហើយអញ្ចឹងយើងចូលទៅក្នុងកម្មវិធីនេះទាំងអស់គ្នាOK ឥឡូវវាចេញទម្រង់បែបនេះយើងចុចយកពាក្យថា OK នេះមករួចវានឹងចេញទម្រង់បែបនេះហើយបងប្អូនក្រឡេកមើលទៅកន្លែងរូបមនុស្សនេះដែលមានដាក់ថា me អញ្ចឹងយើងត្រូវការចូលកន្លែងពាក្យថា me នេះសិនដើម្បីបំពេញលក្ខខណ្ឌរបស់វាហើយយើងនឹងឃើញមានពាក្យថា login អញ្ចឹងយើងឃើញពាក្យថា login យើងចុចលើពាក្យថា login មកហើយវាមានជំរើសពីរដែលឲ្យយើងរើសគឺទី1គឺ Facebook ទី2គឺតាម Google អញ្ចឹងអឺយើងជ្រើសមកជ្រើសមួយណាក៏បានដែរតាមចិត្តរបស់យើងអញ្ចឹងខ្ញុំសុំយក Facebook រួចហើយយើងវាយបំពេញ account Facebook របស់យើងមកOK រួចយើងចុច sign in ឥឡូវវាចេញត្រង់បែបនេះយើងបងប្អូនចុចយកកន្លែង continue មក OK រងចាំវាបន្តិចសិនឥឡូវវាចេញទម្រង់បែបនេះបងប្អូនជ្រើសរើសយកកន្លែង country នេះគឺបងប្អូនជ្រើសរើសយកប្រទេសថៃព្រោះប្រទេសខ្មែរយើងគឺវាអត់មានទេអញ្ចឹងបងប្អូនជ្រើសយកប្រទេសថៃមកដល់ពេលដែលយើងរកលុយបានគឺវាផ្ញើលុយជាលុយបាតមកឲ្យយើងតាមរយៈ PayPal អញ្ចឹងយើងជ្រើសយកប្រទេសថៃOK ពេលយើងជ្រើសយកប្រទេសថៃរួចយើងយក determine OK យកកន្លែងក្រហមខនេះ determine នេះមក OK ឥឡូវវាចេញទៅហើយយើងចុចយកពាក្យថា OK មួយទៀតរួចវាគឺយើងចុះឈ្មោះបានជាការស្រេចហើយអញ្ចឹងគឺអាកន្លែងនេះគឺចំនួន2500កាក់គឺវាស្មើនឹង1បាតលុយបាតឥឡូវគឺអាកន្លែងអា cash out នេះគឺជាកន្លែងដែលយើងដកប្រាក់អញ្ចឹងយើងចុចចូលមក OK ឥឡូវយើងរងចាំបន្តិចសិនវាកំពុងតែ loading ឥឡូវវាបានចេញហើយអញ្ចឹងគឺយើងអាចដកលុយហើយនឹងកន្លែងមួយទៀតគឺជាកន្លែង top up phone គឺជាកន្លែងដែលយើងបញ្ចូលកាតទូរស័ព្ទប៉ុន្តែគឺវាសម្រាប់តែអ្នកនៅថៃទេព្រោះអីនៅខ្មែរគឺយើងអត់មានប្រព័ន្ធថៃប្រើទេអញ្ចឹងយើងអាចបញ្ចូលកាតចាប់ពី500បាតទៅ1000បាតអញ្ចឹងដោយសារតែយើងនៅខ្មែរយើងមិនអាចបញ្ចូលបានអញ្ចឹងយើងថយក្រោយមកវិញមកហើយការដកលុយគឺយើងដកបានចាប់ពី100បាតទៅ200បាតអញ្ចឹងគឺលុយដែលដកនោះគឺវាតិចទេគឺវាអត់ទាមទារច្រើនដូចជាកម្មវិធីផ្សេងផ្សេងទេយើងមានត្រឹមតែ100បាតទៅ200បាតគឺយើងអាចដកបានតាមរយៈ PayPal OK ឥឡូវយើងមកមើលកន្លែងមួយនេះគឺជាកន្លែងដែលយើងដាក់កូដអ្នកណែនាំហើយដល់ពេលដែលយើងដាក់កូដអ្នកណែនាំគឺយើងនឹងទទួលបាន8000កាក់ free free តែម្ដង OK ឥឡូវវាចេញអញ្ចឹងគឺបងប្អូនអាចដាក់លេខកូដរបស់ខ្ញុំបានដែលខ្ញុំបានដាក់នៅលើវីដេអូនេះ។ ហើយបងប្អូននឹងទទួលបាន8000កាក់ free free តែម្ដងអញ្ចឹងលេខកូដរបស់ខ្ញុំគឺមានដូចជា25 37 32 42អញ្ចឹងបងប្អូនអ្វីបញ្ចូលមក25 37 32 42រួចបងប្អូនឃើញពាក្យខាងក្រោមដែលគេដាក់ថា submit បងប្អូនចុចលើពាក្យថា submit មកបងប្អូននឹងទទួលបាន8000កាក់ free free ហើយវិធីមួយទៀតគឺបើបងប្អូនអាចណែនាំមិត្តភ័ក្តិបងប្អូនឲ្យមកលេងកម្មវិធីនេះបានច្រើនបងប្អូននឹងទទួលបានកាក់កាន់តែច្រើនហើយបងប្អូននឹងកាន់តែបានលុយច្រើនអញ្ចឹងឥឡូវគឺមើលយើងមើលកន្លែង My Balance គឺវាលោតបាន8000កាក់ហើយអញ្ចឹងគឺបងប្អូនក៏ដាក់លេខកូដទេគឺបងប្អូននឹងទទួលបាន8000កាក់ free free ភ្លាមភ្លាម OK ឥឡូវយើងមកមើលកន្លែងដែលយើងមើលព័ត៌មានដើម្បីបានកាក់ម្ដងអញ្ចឹងយើងគ្រាន់តែចូលកន្លែងអត្ថបទណាមួយដែលគេផុសនឹងមកគឺវានឹងមានទម្រង់បែបនេះនៅពេលអាសញ្ញាមូលមូលនេះដើរចប់យើងនឹងទទួលបានកាក់តែម្ដងគឺវាគឺស្តៀងទៅនឹងកម្មវិធីថ្នោតខ្មែររបស់យើងដែរគឺដល់ពេលដែលវាដើរចប់នាទីនេះចប់គឺយើងនឹងទទួលបាន20កាក់ free free ហើយគ្រាន់តែវាល្អត្រង់ថាគឺវាអត់មានកំណត់ដូចកម្មវិធីថ្នោតខ្មែរយើងទេ គឺយើងអាចមើលបានមួយថ្ងៃមើលប្រហែលដងក៏បានដែរគឺតាមចិត្តរបស់យើងអញ្ចឹងចាំមើលខ្ញុំដើរចប់មួយអត្ថបទនេះខ្ញុំនឹងប្រាប់មួយទៀតគឺយើងមិនបាច់ដូរអត្ថបទថ្មីក៏បានយើងគ្រាន់តែមើលអត្ថបទដដែលក៏យើងអាចទទួលបានកាក់នេះរហូតដែរអញ្ចឹងនៅពេលដើរចប់ឥឡូវវាដើរចប់វាលោតអញ្ចឹងមកយើងចុចយកកន្លែង continue សិនមកនេះកន្លែងនេះយើងបាន20កាក់ហើយយើងចុចយកពាក្យ continue OK នៅពេលយើងចុចរួចហើយយើងគ្រាន់តែអូសអត្ថបទនេះចុះឡើងតែបន្តិចគឺកាក់នេះវានឹងដើរម្ដងទៀតឲ្យយើងម្ដងទៀតអញ្ចឹងយើងខ្ជិលទៅមើលអត្ថបទផ្សេងក៏បានយើងគ្រាន់តែអូសវាអញ្ចឹងគឺវានឹងលោតរហូតយើងនឹងទទួលបានកាក់20កាក់20កាក់រហូតអញ្ចឹងគឺវាពិតជាស្រួលដោយថាយើងមិនបាច់ចាំថយក្រោយទៅមើលអត្ថបទផ្សេងអីណាអញ្ចឹងយើងគ្រាន់តែអូសចុះអូសឡើងគឺតាមអត្ថបទគឺយើងទទួលបាន20កាក់20កាក់រហូតទៅចម្ដងគឺងាយអញ្ចឹងយើងចាំវាឲ្យវាដើរបន្តិចទៀតខ្ញុំនឹងប្រាប់ពីកន្លែងផ្សេងផ្សេងទៀតនៅក្នុងកម្មវិធីតើគេរកកាក់រកអីយ៉ាងម៉េចបានលឿនគឺវាមានវិធីច្រើនទៀតដើម្បីរកកាក់ឲ្យបានលឿនជាមួយនឹងកម្មវិធីនេះOK ឥឡូវយើងឃើញហើយនេះគេបានទៀតហើយអញ្ចឹងយើងថយក្រោយមកខ្ញុំនឹងប្រាប់ពីកន្លែងមួយទៀត OK ឥឡូវយើងថយក្រោយយើងក្រឡេកទៅមើលកន្លែងគេដាក់ថា invite ម្ដងនេះកន្លែងដែលគេដាក់ថា invite យើងចូលមកកន្លែង invite មក OK ឥឡូវវានឹងចេញទម្រង់បែបនេះអញ្ចឹងគឺកន្លែងនេះដែរគឺជាកន្លែងកូដរបស់យើងដែលយើងអាចឲ្យគេដាក់កូដរបស់យើងដើម្បីទទួលបានកាក់ពីក្រុមហ៊ុនហើយខាងលើនេះដែរគឺជាកន្លែងដែលយើងចុចដើម្បី copy link យកទៅផុសយកទៅchat តាមបណ្ដាញសង្គមផ្សេងផ្សេងអញ្ចឹងយើងគ្រាន់តែចុចលើវាមក OK រួចយើងយកពាក្យថា copy រួចយើងយកទៅផុសតាមបណ្ដាញសង្គម Facebook ឬក៏ Line ឬក៏ WhatsApp ស្អីផ្សេងផ្សេងទៅដល់ពេលដែលគេឃើញគេចុចចុះឈ្មោះតាម link របស់យើងយើងនឹងទទួលបានកាក់អញ្ចឹងមកមើលកន្លែងរូបប្រអប់នេះម្ដងគឺកន្លែងនេះគឺយើងអាចចុចយកកាក់បានជារៀងរាល់ថ្ងៃដែលយើងចុចម្ដងគឺបាន100កាក់គឺបាន100កាក់ free free តែម្ដងអញ្ចឹងហើយអាកន្លែងខាងលើនេះដែរគឺជាកន្លែងដែលយើងចុចទទួលបានកាក់ដូចគ្នាប៉ុន្តែខាងនេះខាងលើនេះគឺយើងចុចម្ដងចេះរយៈពេល1ម៉ោងគឺយើងអាចចុចបានម្ដងទៀតអញ្ចឹងគឺវារកលុយពិតជាស្រួលមែនទែនសម្រាប់បងប្អូន OK ហើយកន្លែងមួយទៀតគឺកន្លែងនេះគឺជាកន្លែងដែលយើង OK ខ្ញុំសុំថយសិនដូចខ្ញុំគូបញ្ជាក់សម័យហ្នឹងខ្លាចបងប្អូនតាមអត់ទាន់អញ្ចឹងយើងចុចចូលមក OK កន្លែងនេះគឺជាកន្លែង check in ដើម្បីទទួលបានកាក់ជារៀងរាល់ថ្ងៃអញ្ចឹងក្នុងថ្ងៃទី1យើងទទួលបាន50កាក់ ថ្ងៃទី2ថ្ងៃទី3ចេះ100កាក់អញ្ចឹងគឺយើងចុច check in វាជារៀងរាល់ថ្ងៃអញ្ចឹងគឺឃើញអត់នេះកន្លែងទី1ទី2ទី3ទី4ដល់7ថ្ងៃអញ្ចឹងគឺវាផ្លាស់ប្ដូរកាក់ច្រើនតិចអីតាមថ្ងៃតិចតួចទេអញ្ចឹងអឺគឺយើងអាចចុច check in វាជារៀងរាល់ថ្ងៃហើយកន្លែងមួយទៀតគឺជាកន្លែងដែលយើង down game ហើយ play game ដើម្បីទទួលបានកាក់កន្លែងនេះគឺយើងបានកាក់ច្រើនមែនទែនឲ្យតែយើងធ្វើគោលការណ៍គ្រប់គោលការណ៍របស់វាគឺយើង down game ហើយយើងគ្រាន់តែលេងវាឲ្យតាមគោលការណ៍របស់វាគឺយើងនឹងទទួលបានកាក់ច្រើនមែនទែនដូចជាគេមានច្រើនដូចជាមាន Candy Crush មានអីចឹងដូច Candy Crush នេះដល់ពេលដែលយើង down លេងឲ្យបាន level 66យើងទទួលបាន2000កាក់ជាង OK យើងទទួលបាន2000កាក់ជាងអញ្ចឹងយើងគ្រាន់តែលេងគ្រប់គោលការណ៍វាមកគឺយើងទទួលបាន2000កាក់ជាង free តែម្ដងអញ្ចឹងបើមើលហ្គេមខ្លះគឺវាមានតម្លៃច្រើនមែនទែនដូចដល់10000ទៀតហ្គេមមួយនេះគឺតម្លៃវាគឺពិតជាច្រើនមែនទែនយើងគ្រាន់តែលេងឲ្យបាន level 15ខ្ញុំគិតថាកម្មវិធីនេះពិតជាល្អមែនទែនសម្រាប់បងប្អូនដែលចង់រកលុយតាមទូរស័ព្ទដៃអញ្ចឹងហើយការដកលុយខ្ញុំមើលតាម channel YouTube ធំធំគឺគេថាដកបាន100%ហើយខ្ញុំក៏អត់ទាន់ដឹងប្រាកដដែរអញ្ចឹងគឺវីដេអូនេះគឺមានតែប៉ុណ្ណឹងឯងបើសិនជាបងប្អូនពេញចិត្តនៅវីដេអូនេះកុំភ្លេចចុច Subscribe ដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗខ្ញុំ Lucky Cambo សូមអរគុណសូមជម្រាបលា។